ចាជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះជួបខ្ញុំសារជាថ្មីម្ដងទៀតហើយចាគឺថ្ងៃនេះខ្ញុំមានម្ហូបថ្មីប្លែកមួយមុខទៀតហើយគឺឡផ្លែម្ជូរពេញប៉ោះជាមួយនឹងបង្គាហើយមួយអមគឺខ្ញុំសម្រាប់បងស្លម្ជូរពេញប៉ោះចាដំបូងខ្ញុំលាងផ្លែពេញប៉ោះឲ្យស្អាតជាមុនសិនចាហើយក៏ធ្វើការលាងមួយអមឲ្យស្អាតដែរហើយក៏មានដេងប្រទេសហើយនឹងលឹកក្រូចសើចចាបន្លែគឺខ្ញុំលាង4-5 ទឹកដើម្បីឲ្យវាកាន់តែស្អាតចាលាងឲ្យទឹកថ្លាបែបនេះមកចាបន្ទាប់ពីខ្ញុំលាងបន្លែរួចហើយខ្ញុំមកធ្វើការបេះសបកផ្គាចេញម្ដងចាចំពោះផ្គាហ្នឹងគឺខ្ញុំបានកាត់ក្បាលកាត់ព្រុយវាចេញអស់ហើយខ្ញុំកាត់ទុកតាំងពីយប់ដោយសារតែព្រឹកមិញខ្ញុំបានធ្វើម្ហូបអញ្ចឹងថ្ងៃនេះខ្ញុំចេញពីធ្វើការមកឃើញសល់ផ្គាហើយឃ្លានឡម្ជូរពេញប៉ោះផងក៏ទៅទិញផ្លែពេញប៉ោះយកមកឡផ្គាហ្មងទៅចាបន្ទាប់មកខ្ញុំធ្វើការបកសបកផ្គាឲ្យស្អាតបែបនេះហើយចំពោះក្បាលវាបងប្អូនកុំដាក់ព្រោះពេលដែលដាក់យើងឡទៅវាមានក្លិនឆ្អាបអញ្ចឹងបងប្អូនកាត់ក្បាលចោលទៅចាបន្ទាប់ពីខ្ញុំលាងបកផ្គាហើយខ្ញុំធ្វើការលាងផ្គាដោយដាក់អំបិលដើម្បីឲ្យវាកាត់ជាតិឆ្អាបចាហើយខ្ញុំលាងវា4-5 ទឹកដែរចាម្ហូបមុខនេះគឺថ្មីប្លែកហើយឆ្ងាញ់មែនតើបងប្អូនអាចសាកល្បងធ្វើម្ហូបមុខនេះតាមខ្ញុំទៅចាបើសិនជាតលាន់សាច់អីឬក៏តលាន់ឆាយបងប្អូនអាចមកធ្វើម្ហូបមុខនេះបានចាថ្ងៃនេះរៀនសភាពនារីរំទុំតិចហើយគឺសុំបត់ជើងមកហាន់គល់ដេងចាគល់ដេងយើងដាក់ស្លដើម្បីឲ្យវាមានក្លិនឈ្ងុយហើយវាកាត់ក្លិនឆ្អាបចាបងប្អូនធ្វើការចិតដេងជាចំណិតស្ដើងបែបនេះមកចាបន្ទាប់មកគឺខ្ញុំចិតផ្លែពេញប៉ោះចាផ្លែពេញប៉ោះហ្នឹងគឺខ្ញុំចិតវាជាច្រវាមូលបែបនេះហើយដុំវាតូចល្មមបែបនេះតែចំពោះបងប្អូនជួយចិត្តធំជាងហ្នឹងបងប្អូនកាត់ធំជាងហ្នឹងទៅចំពោះខ្ញុំដាក់ប៉ុណ្ណឹងគឺល្មមហើយចាបន្ទាប់មកខ្ញុំបេះលឹកក្រូចសើចចាលឹកក្រូចសើចនេះគឺខ្ញុំឡពីវគ្គមុនសល់អញ្ចឹងទៅខ្ញុំចេះទុកវាទៅដល់ពេលថ្ងៃហ្នឹងឡម្ជូរទៅយកវាមកលាងទឹកឲ្យបេះវាឲ្យស្អាតអញ្ចឹងទៅហើយវាអត់សូវស្រស់ទេដោយសារខ្ញុំទុកយូរវារាងស្វិតចាបន្ទាប់ពីខ្ញុំបេះលឹកក្រូចសើចហើយគឺខ្ញុំធ្វើការហាន់ម្អមចំពោះម្អមបងប្អូនចង់ហាន់វាប្រវែងណាក៏បានដែរតាមចំណង់ចំណូលចិត្តចាហើយឡម្ជូរពេញប៉ោះវាត្រូវនឹងម្អមពេលដែរបងប្អូនបងម្អមទៅវាមានរសជាតិកាន់តែឆ្ងាញ់ហើយឈ្ងុយចាឥឡូវបន្លែរបស់ខ្ញុំបានរួចរាល់ហើយបងប្អូនចាអូយបងប្អូនឃើញឯតំណងណាចាបងប្អូនកុំភ្លេចធ្វើម្ហូបមួយមុខនេះទៅងាយហើយលឿនទៀតចាឥឡូវនេះខ្ញុំមកធ្វើការដាំទឹកចាដំបូងគឺខ្ញុំចាក់ទឹកនៅក្នុងឆ្នាំងសិនចាចំពោះទឹកបងប្អូនលៃតាមបន្លែរបស់បងប្អូនណាចាបន្ទាប់ពីខ្ញុំចាក់ទឹកហើយខ្ញុំដាក់អំបិលក្រួសមកល្មមប៊ីចេងមកល្មមម្សៅស៊ុបមកល្មមហើយបន្ទាប់មកទៀតគឺខ្ញុំដាក់លឹកក្រូចសើចចូលចាហើយបន្ទាប់មកទៀតគឺខ្ញុំដាក់គល់ដេងចូលចាយើងដាក់គល់ដេងលឹកក្រូចសើចទៅដើម្បីឲ្យស្លកាន់តែឈ្ងុយហើយវាកាត់ជាតិឆ្អាបនៃបង្គាទៀតចាបន្ទាប់មកខ្ញុំគ្របទុកស្លទុកឲ្យវាពុះសិនចាបន្ទាប់ពីទឹកពុះហើយគឺខ្ញុំចាប់ផ្ដើមធ្វើការជ្រុំប្រហុកចូលចាចំពោះប្រហុកខ្ញុំដាក់តែប៉ុណ្្នេះទេចាបើបងប្អូនអត់ហូបប្រហុកទេបងប្អូនអាចបង់ទឹកត្រីបានចាបន្ទាប់ពីខ្ញុំជ្រុំប្រហុករួចហើយគឺខ្ញុំចាប់ផ្ដើមដាក់ផ្លែអំពិលចាចំពោះអំពិលនេះគឺអត់មានគ្រាប់ទេគឺសាច់អំពិលគេយកគ្រាប់វាចេញអស់ហើយចំពោះអំពិលក៏ដូចគ្នាដែរបងប្អូនលៃតាមម្ហូបដែលបងប្អូនធ្វើចូលចិត្តជូរបងប្អូនដាក់
ជូរទៅតែបើចូលចិត្តមិនសូវជូរទេបងប្អូនដាក់បន្តិចល្មមបានហើយតែកុំដាក់ច្រើនខ្លាំងពេកដោយសារប៉េងប៉ោះវាមានជាតិជូរខ្លះហើយចាបន្ទាប់មកគឺខ្ញុំដាក់បង្គាចូលចារួចហើយខ្ញុំធ្វើការគ្របទុកឲ្យបង្គាវាឆ្អិនបន្តិចសិនចាបន្ទាប់ពីបង្គាឆ្អិនហើយគឺខ្ញុំធ្វើការដាក់បន្លែចូលប៉ុន្តែមិនដាក់បន្លែចូលខ្ញុំសូមដួសអាទឹកខ្មៅនឹងសិនអាហ្នឹងទឹកប្រហុកដែលយើងជ្រុំទៅវាឡើងជាតិខ្មៅពីប្រហុកណាចាបន្ទាប់ពីខ្ញុំដួសអាទឹកខ្មៅចេញហើយខ្ញុំធ្វើការដាក់ផ្លែប៉េងប៉ោះចូលចាបន្ទាប់មកគឺខ្ញុំធ្វើការគ្របដើម្បីឲ្យបន្លែវាពុះហើយទុកឲ្យវាឆ្អិនមកសន្ទុះសិនចាឥឡូវស្លក៏បានពុះហើយបន្លែក៏បានឆ្អិនហើយដែរតែបន្លែនេះឆ្អិនចង់ជ្រុលហើយដោយសារមិញខ្ញុំរវល់លាងចានដល់ពេលអញ្ចឹងទៅខ្ញុំភ្លេចមើលតើផលស្លតាបានដឹងស្លពុះចាបន្ទាប់មកក៏ខ្ញុំបង់ម្អមចូលហើយស្លនេះក៏ឆ្អិនជាការស្រេចដែរចាបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមធ្វើការដួសស្លដាក់ចានចាបងប្អូនឃើញតំណងមែនតើណាស្លមួយមុខនេះហើយខ្ញុំចង់និយាយថាស្លមួយមុខនេះគឺមានរសជាតិឆ្ងាញ់ហើយប្លែកបើសិនជាបងប្អូនទលាន់សាច់អីបងប្អូនអាចសាកឡមួយមុខនេះបានហូបជួបជុំគ្រួសារឬមួយក៏ជាមួយមិត្តភ័ក្តិអីចាហើយវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជានាងខ្ញុំនិយាយទៅខុសឆ្គងត្រង់ណាអីសូមពុកម៉ែបងប្អូនទាំងអស់មេត្តាអធ្យាស្រ័យផងចាសូមអរគុណសូមជម្រាបលាជួបគ្នាក្នុងវីដេអូថ្មីហើយក្រោយទៀតចាក្រោយទៀតចាបាយបាយអូយតំណងណានេះទៅឆ្ងាញ់មែនតើមួយមុខនេះឆ្ងាញ់មែនតើហ្មងណា